ធ្វើគុណបានទោះរបស់លីប៉ូស៊ីងគ្រប់វត្ថុនៅក្នុងលោកនេះគ្មានអ្វីពិបាកនឹងស្មានជាងចិត្តមនុស្សនោះទេគឺមានតែចិត្តមនុស្សប៉ុណ្ណោះដែលពិបាកស្មានដោយសារតែចិត្តរបស់មនុស្សវាប្រែប្រួលគ្រប់ពេលវេលាទៅតាមស្ថានភាពកាលៈទេសៈនិងចរិតលក្ខណៈរបស់បុគ្គលម្នាក់ៗពីកំណើតនិងកត្តាសង្គមជាច្រើនមានពេលខ្លះយើងកិតខំធ្វើល្អនឹងជួយដល់គេ តែគេបែរជាសងនៅទុកដាក់មកលើយើងទៅវិញនេះហៅថាធ្វើគុណទទួលបានទោះនៅក្នុងន័យនេះយើងគ្មានបំណងហាមឃាត់ឬមិនចង់ឲ្យអ្នកទាំងអស់គ្នាជួយដល់អ្នកដទៃតែចូលជួយឲ្យត្រូវមនុស្សនិងត្រូវតាមពេលវេលាគួរជួយទើបយើងសប្បាយចិត្តនិងគ្មានទុកទោសដល់ខ្លួនឯងនៅពេលក្រោយបើនិយាយអំពីការធ្វើបុណ្យនិងជួយមនុស្សគ្មាននរណាខ្លាំងជាងលីប៉ូស៊ីទេព្រោះគាត់ហ៊ានជួយដល់ឆាវឆាវ ទាំងនៃរិទ្ធិការកំពុងតែបិទសក្តីប្រកាសតាមចាប់រូបគេហើយបែរជាហ៊ានខុបខិតឬលាក់ទុកជន់ដែលរិទ្ធិការកំពុងតែតាមចាប់ដែលមានទោសតែគេមិនខ្លាចមានទោសទេថែមទាំងឲ្យអ្នកបម្រើរបស់គាត់កាប់ជ្រូកកំឡោចស្រាដើម្បីទទួលស្វាគមន៍ក្មួយប្រុសសម្រាប់ចិត្តរបស់គាត់យ៉ាងកក់ក្តៅតែគួរឲ្យស្ដាយណាស់នៅក្នុងសម័យកាលច្របូកច្របល់ចិត្តមនុស្សពិបាកក្នុងការស្មាន ដោយសារតែពួកគេគឺជាជនជាប់ចោតដែលត្រូវរិទ្ធិការកំពុងតាមចាប់ដូច្នេះទើបពួកគេកាត់សក្តីសង្ស័យច្រើនរហូតគិតថាពួកអ្នកបម្រើរបស់លីប៉ូស៊ីសម្លេងកំបិតកាប់ជ្រូកដែលនៅក្នុងទ្រុងឲ្យពួកគេហូបទៅជាការត្រៀមសម្រាប់ពួកគេដើម្បីយកគុណអំពីរិទ្ធិការហេតុដូចនេះឆាវឆាវនិងគ្នាគ្នាក៏ជ្រុលសម្លាប់ពួកគេទាំងអស់ដើម្បីការពារខ្លួនតែនៅទីបំផុតដឹងថាការសម្លាប់មនុស្សខុសហើយការពិត ពួកអ្នកបម្រើទាំងនោះត្រៀមសម្លាប់ជ្រូកមុនទៀតដើម្បីទទួលស្វាគមន៍ពួកគេប៉ុណ្ណោះប៉ុន្តែដោយការផិតភ័យសម្លាប់គ្រួសាររបស់គេអស់មួយគ្រួសារឆាវឆាវនិងឈិងកងថៃក៏ប្រញាប់ចាក់ចែងពីផ្ទះរបស់លីប៉ូស៊ីតែនៅតាមផ្លូវក៏បានជួបជាមួយនឹងលីប៉ូស៊ីនោះដូចចៃដន្យឆាវឆាវបានគិតនៅក្នុងចិត្តថាបើជ្រុលជាជីកស្មៅគឺត្រូវជីកទាំងរឹសដូច្នេះគ្មានចិត្តរញរាទៀតទេគឺត្រូវតែសម្លាប់ឪពុកមីលីប៉ូស
ស់ទៅហើយមិនយូរទេគាត់នឹងទៅចូលដៃជាមួយនឹងរាជការរោគកំចាត់គេដូច្នេះឆាវឆាវគិតរោគវិធីមួយប៉ុណ្ណោះគឺមិនអាចទុកលីពូស៊ឺឲ្យរស់នៅតទៅទៀតទេទើបរឿងនេះឆាប់ចប់ប្រសិនបើតាមទម្លាប់របស់ឆាវឆាវគឺគេជាមនុស្សសង្ស័យច្រើនទើបជ្រុលប្រព្រឹត្តខុសលើមនុស្សល្អដែលជាឪពុកមីរបស់ខ្លួនឯងជាពិសេសអ្នកដែលមានចិត្តល្អមានគុណជួយដល់ជីវិតខ្លួនគេថែមទៀតផងលីពូស៊ឺមានចិត្តស្មោះត្រង់និងចង់ជួយដល់គេខំទទួលស្វាគមន៍គេតែទទួលបាននៅវិញនូវការឈឺចាប់និងអយុត្តិធម៌ទៅវិញដោយដែលអ្វីដែលយើងបានពោលដូច្នោះមិនមែនមនុស្សនៅក្នុងលោកសុទ្ធតែជាមនុស្សអាក្រក់និងមិនល្អទាំងអស់នោះទេតែអ្វីដែលយើងមើលឃើញនៅក្នុងសាច់រឿងនេះគឺយើងអាចដឹងហើយថាការធ្វើគុណទៅលើមនុស្សគ្រប់គ្នាមិនមែនសុទ្ធតែត្រឹមត្រូវនិងទទួលបានផលតបស្នងមកវិញនោះទេដូច្នេះចូលមើលថាតើមនុស្សប្រភេទណាដែលយើងគួរជួយនិងមិននាំទុកដល់យើងនៅថ្ងៃក្រោយប្រសិនបើអ្នកជួយគេហើយតែនាំទុកដល់ខ្លួនឯងវិញវិធីល្អចូលកុំជួយអីល្អប្រសើរជាងព្រោះការជួយខាតកម្លាំងនិងថែមទាំងបាត់បង់ផលប្រយោជន៍របស់ខ្លួនឯងពិសេសជីវិតដែលបាត់បង់ដោយឥតបានការពាក្យសម្ដីរបស់ឈីងកុងថៃបើជ្រុលជាសម្លាប់ខុសម្ដងហើយតើហេតុអ្វីចាំបាច់ត្រូវសម្លាប់ខុសម្ដងទៀតបើធ្វើបែបនេះគឺនឹងคล้ายទៅជាមនុស្សដែលគ្មានគុណធម៌ពុំខានមនុស្សធ្វើល្អបានទោសពិតជាអយុត្តិធម៌ណាស់តែកលៈទេសៈបង្ខំឲ្យគេធ្វើបែបនេះគឺมันអាចមិនសម្លាប់បានទេតែខាតត្រូវតែសម្លាប់ព្រោះជីវិតមួយគ្រួសារត្រូវឆាវឆាវសម្លាប់អស់ដោយការភ័ន្តច្រឡំដើម្បីជៀសវាងកំហុសឆ្គងដ៏ធំនេះគប្បីត្រូវតែចេះពិចារណាឲ្យបានច្បាស់និងឃើញជាក់ស្ដែងចាំវិនិច្ឆ័យទៅតាមក្រោយទើបអាចជៀសវាងពីកំហុសឆ្គងក្នុងការសម្រេចចិត្តបានច្រើនរាជសាររបស់ព្រះមហាក្សត្រក្រោយពីការចាក់ចេញពីទីក្រុងរបស់ឆាវឆាវដើម្បីផ្ទះខ្លួនអំពីការតាមចាប់របស់តុងជော်ក៏ដូចជាការជួបជុំរវាងអ្នកក្លាហានទាំង18ច្រកនិងប្រមូលផ្ដុំអ្នកក្លាហានឲ្យជួយស្រោចស្រង់ដល់ព្រះមហាហានឲ្យរួចផុតអំពីក្រញាំឧបរាជតុងជော်ក្នុងរាជវាំងកំពុងតែរងទុក្ខយ៉ាងខ្លាំងឆាវឆាវបាននិយាយថាមានរបស់មួយដែលមានតម្លៃជាងគេដែលយើងត្រូវការហើយពួកស្ដេចក្រាញ់ទាំង18ច្រកក៏គ្មានដែរ
របស់មួយនោះគឺព្រះរាជសាររបស់ព្រះមហាក្សត្របើមានរាជសារមួយនេះទៅការចេញច្បាំងលើកនេះស្របទៅតាមទេវតាមានហេតុផលកំចាត់ជួនក្បត់ជួយដល់រាជវង្សហានឡើងវិញបានចំពោះរាជសារមិនមែនសារលិខិតដែលព្រះមហាក្សត្រចារដោយព្រះអង្គផ្ទាល់ទេតែមានតម្លៃសម្រាប់ពួកគេក្នុងការកោះហៅស្ដេចក្រាញ់គ្រប់ទិសទីនិងអ្នកក្លាហានគ្រប់ច្រកទាំងអស់ឲ្យជួយរំដោះព្រះមហាក្សត្រដែលទ្រង់កំពុងជាប់ឃុំនៅក្នុងទ្រុងមាសក្នុងរាជវាំងជាទូទៅយើងមិនអាចធ្វើអ្វីដែលគ្មានហេតុផលបានទេហើយការចេញជួយព្រះមហាក្សត្រលើកនេះបើគ្មានរាជសាររបស់ឆាវឆាវគឺគ្រាន់តែជាការដណ្ដើមអំណាចគ្នាពីម្នាក់ទៅម្នាក់ប៉ុណ្ណោះហេតុនេះទើបមានរាជសាររបស់ព្រះមហាក្សត្រឬលិខិតคล้ายๆការកំចាត់ជនក្បត់របស់តុងជួគឺមានហេតុផលត្រឹមត្រូវក្នុងការវាយបំបាក់តុងជួដើម្បីរំដោះស្ដេចចេញអំពីការគ្រប់គ្រងរបស់តុងជួការគិតរបស់ឆាវឆាវគឺបានវែងឆ្ងាយពិសេសគឺមានហេតុផលល្អម្យ៉ាងវិញទៀតបើធៀបកងទ័ពរបស់គេជាមួយនឹងពួកស្ដេចក្រាញ់ទាំងនោះគឺឆាវឆាវមានចំនួនតិចជាងគេតែគេបានសារលិខិតរបស់ព្រះមហាក្សត្រនេះគេកាន់តែមានអានុភាពជាងពួកស្ដេចក្រាញ់ទាំងនោះទៅទៀតដូច្នេះហើយនៅពេលដែលឆាវឆាវបានកាន់សារលិខិតរបស់ព្រះមហាក្សត្រឬក៏លិខិតคล้ายๆបានធ្វើឲ្យគេកាន់តែមានអំណាចនិងមានសក្តីទុកចិត្តពីពួកស្ដេចក្រាញ់ទាំងនោះថែមទៀតចំពោះសារលិខិតធម្មតាមួយសន្លឹកនេះដែលសរសេរទៅដោយឆាវឆាវតែមានតម្លៃអាចបញ្ជាស្ដេចក្រាញ់ទាំងនោះបានពិសេសបានប្រមូលទឹកចិត្តដែលខ្ចាត់ខ្ចាយនិងច្របូកច្របល់ឲ្យរួមផ្គុំគ្នាចិត្តមួយថ្លើមមួយដើម្បីកម្ចាត់តុងជួជួយដល់ព្រះមហាក្សត្រពិតជាវិធីល្អមិនធម្មតាមែនឆាវឆាវតែងវាចំចំណុចខ្សោយរបស់សត្រូវជានិច្ចគេដឹងថាពួកស្ដេចក្រាញ់ខ្វះអ្វីរបស់ដែលពួកគេខ្វះមិនមែនជាចំនួនកងទ័ពទេតែជាទឹកចិត្តដែលខ្លាំងក្លានិងភាពសាមគ្គីគ្នាដូច្នេះការដែលគេយកសារលិខិតរបស់ព្រះមហាក្សត្រមកចំនៅពេលនេះគឺជាពេលដែលពួកគេត្រូវការមានកម្លាំងទ័ពមានមេទ័ពតែគ្មានបញ្ជាពីស្ដេចតើអាចលើកទ័ពច្បាំងដោយរបៀបណាបើលើកទ័ពចេញគឺមានតែក្បត់ទៅវិញអ្នកត្រូវចងចាំថារបបពិតឬមិនពិតមិនមែនជារឿងសំខាន់ទេប៉ុន្តែអ្វីដែលសំខាន់គឺអាចប្រើជាប្រយោជន៍និងចំស្ថានភាពដែលចាំបាច់បំផុតតួយ៉ាងដូចជាប្រតិការមួយនេះតែម្ដងប្រសិនបើអ្នកចង់ឆ្លងទន្លេតើរបស់អ្វីដែលអ្នកត្រូវការជាងគេប្រកបជាត្រូវការទូកដ៏តូចមួយនិងអ្នកចែវទូកម្នាក់ដើម្បីចន្លងអ្នកទៅត្រើយម្ខាងចំពោះមនុស្សដែលបានគិតគូរដល់កម្រិតនេះមានន័យថាគេចេះគិតគូរទៅលើអ្នកដតីឲ្យបានវែងឆ្ងាយហេតុដូចនេះអ្នកគួរតែយល់ឲ្យបានច្បាស់រវាងរបស់ដែលចាំបាច់ប្រើនិងប្រើឲ្យត្រូវកាលៈទេសៈថែមទៀតទោះបីជារបស់នោះពិតឬមិនពិតក៏ដោយព្រោះថាជួនកាលរបស់មិនពិតវាមានតម្លៃជាងរបស់ពិតទៅទៀត